ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកបកប្រែវិញ្ញាសាអានជាមួយគ្នាទៀតអញ្ចឹងថ្ងៃនេះយើងនឹងបកប្រែវិញ្ញាសាទី121ជាមួយគ្នាអញ្ចឹងមុននឹងជ្រើសរើសចម្លើយដែលត្រឹមត្រូវយើងមកបកប្រែសំណួរទាំងអស់គ្នាសិនអញ្ចឹងឃ្លាទី1ឃ្លាទី1학생들이교실에서공부를하고있습니다서태어공봉리엔을그농타나학생들이시장에서음식을만받고있습니다자서태어니공봉뜻도아하는포지니다탄디바이학생들이시장에서음식을만들고있습니다서태어니공봉다이트품호는포지니다탄디본학생들이운동장에서달리기를하고있습니다서태어니가봉타이럿프나나배후스탄기라르고갈라이핫기라자인정모루피파가증치르르짐라이다이트럼트짐라이다이트럼트그짐라이티피자학생들이지당에서음식을받고있습니다자다섯노디마파이피짐을치니비요띠무이남자가창문을열고있습니다문을열고봉태박봉우이자리가보라면은이가봉박봉우이남자가계단을올라가고있습니다문을열고리가보라니가봉랑진다자디바이남자가건물밖으로나가고있습니다보라는គាត់កំពុងតែចេញទៅខាងក្រៅអាគារចាចេញទៅខាងអាគារទី4នាំយ៉ាកាអេលេភីតោឬថារាបថាចាគីតារីគូសំដៅគីតារីគូអ៊ីសិននីដាម្ដងទៀតនាំយ៉ាកាអេលេភីតោឬគីតារីគូអ៊ីសិននីដាចាអញ្ចឹងចម្លើយដែលត្រឹមត្រូវអ្នកទាំងអស់គ្នាចាចម្លើយដែលត្រឹមត្រូវគឺទីជាទី2ដូចគ្នា남자가계단을올라가고있습니다올라가គឺឡើងទៅខាងលើគឺសញ្ញាព្រួយណាចាហើយពាក្យ계단គឺកម្មជណ្ដាកម្មជណ្ដា계단ចាអញ្ចឹងយើងមើលបន្តទៀតទី123ជាមួយគ្នាចាវិយោគទី1 Saramtri Saneto Umsikul Moko Isumnidaចាមនុស្សទាំងអស់កំពុងតែញ៉ាំអាហារនៅលើភ្នំទី2សារ៉ាំទ្រីសានេសោសាជីណឺជីកូអ៊ីសិននីដាមនុស្សទាំងអស់កំពុងតែថតរូបនៅលើភ្នំទី3សារ៉ាំទ្រីគងវ៉នេសោជេឈូរហាកូអ៊ីសិននីដាជេឈូរចាមនុស្សទាំងអស់កំពុងហាត់កាយសម្បទានៅសួនចាហាត់កាយសម្បទានៅសួនទី4사람들이공원에서쓰레기를춤고있습니다문우댁아그보태부모스마람내수원자마이무루피에빠진부모스마람대면대냐아니인정마로이마파이바이짐라내드럼때그띠바이자사람들이공원에서제쇼를하고있습니다부과그보태핫브란핫가이삼부띠에이낭에자인정마무내수노띠마로이ចាំរានទៅផៃបួនជាមួយគ្នាផងដែរអញ្ចឹងយើងអានប្រយោគទី1ជាមួយគ្នាគឺ
ទី1 puri natsum nida ka mien pleung che mul than diga natsum nida mul than diga natsum nida ka mien tak chum nun ti 2 kyo thong sa go ga natsum nida kyo thong sa go ga natsum nida ka krutna jor a cho tim ti 4 신호 등이 고장 났습니다. 신호 등이 고장 있습니다. 자, 기다. 반 플러스 스톱. 플러스 스톱 다 플러는 반 코이. 자. 이제 이제 뭐 124 점라이 다 트랜트 티 마나이 나 여러분. 자, 점라이 티 1 그 미 플러 체. 뭐들 부 아키스니 가 봉다 반 쌩 미 플러 플러. 자. 짠. 그러니 이제 반 뭐 점라이 좀 같이 하이 하이. អរគុណច្រើនបងប្អូន